ំណត់ស្រ័យមួយនេះជួយឲ្យសន្លាក់រកៀកប្រសើរឡើងទី1សម្រាប់ចលនាជើងគឺត្រូវបើកបតតោយប្រើកម្លាំងជើងការដាក់ជើងខ្ពស់ជាងទ្រូងបែបនេះហើយជួយឲ្យចរន្តឈាមដើរបានល្អនិងកាត់បន្ថយការហើមជើងទី2ធ្វើជើងទៅមុខទៅក្រោយតោយប្រើកម្លាំងជើងតាមបៃឲ្យសរសៃជើងតង់បានល្អនិងសម្រួលដល់បងប្អូនដែលឈូយូសាក់ធ្វើចលនានេះជួយការកាត់បន្ថយឈឺជើងនិងធ្ងន់ជើងបានទី3លើកជើងទៅលើហើយបត់មកឆ្វេងលើកតែជើងនឹងគូតមួយចំហៀងតែត້ອງខ្លួនត្រូវនៅក្រែដដែលទាំងសំខាន់ត្រូវធ្វើរួចគ្នាណាតាមបៃទទួលអារម្មណ៍តង់ត្រង់កលែងត្រគាកចុះក្រោមធ្វើបែបនេះសន្លាក់ត្រគាកប្រសើរឡើងចំណាំគុំឲ្យខ្លួននឹងគូតហួកពីក្រែគឺខ្លួនត្រូវជាប់នឹងក្រែទី4ចលនានេះជួយឲ្យសាច់តែធំនៅក្រោយជើងកាត់បន្ថយនិងធ្វើឲ្យកំភ្លៅស្រលន់ទាំងសងខាងត្រូវធ្វើដូចគ្នាត្រូវចាប់ពីកូនជើងឡើងទៅលើនិងត្រូវទៀមបែកចិនក្រៅបន្តិចបងប្អូននឹងទទួលអារម្មណ៍ថាតង់ចាប់ពីកំភ្លៅទៅកំភួនជើងទី5ការបត់ជើងលាងដូចកង្កែហើយទុក30វិនាទីហើយមរីមជើងត្រូវដាក់ចិត្តគ្នាបើអ្នកតែបើកជើងមិនទាន់ស្ទាត់ខ្លួនធ្វើបានប៉ុណ្ណាគឺធ្វើប៉ុណ្ណោះបងប្អូននឹងទទួលអារម្មណ៍ថាអង្គត្រគាកង់មែនទេវាជួយឌីសន្ធងបានល្អជាពិសេសឈាមនៅតំបន់អង្គត្រគាកនឹងផ្លូវហើយជួយដល់ការដើរទី6លើកតៃនឹងលើកជើងក្រឡុកឡើងលើនឹងលោមខ្ជិលតើអាក្រក់ចេញមកក្រៅធ្វើបែបនេះលូជាពេល30វិនាទីអញ្ចឹងបងប្អូនកុំភ្លេចសាត់របងធ្វើណាទៀតក្រោយពីគេងឬមុនចូលគេងនាងខ្ញុំធានាថាចាប់ពីតំបន់ត្រគាកចុះក្រោមស្រួលជាងមុនអរគុណបាយបាយ